ឥឡូវនេះ AI Kling Bayjason គឺបានចេញជាផ្លូវការហើយនៅក្នុងថ្ងៃនេះគឺខ្ញុំនឹងនាំអារម្មណ៍អ្នកទាំងគ្នាមកភ្លក់រសជាតិនៅក្នុងការផលិតវីដេអូនៅក្នុង model Kling Bayjason នេះតែម្ដងនេះគឺជា website Hickfield.ai គឺជា website មួយដែលមាន model AI ជាច្រើននៅក្នុងនោះជាពិសេសគឺ Kling Bayjason នេះតែម្ដងអញ្ចឹងបើសិនជាអ្នកទាំងគ្នាមានចំណាប់អារម្មណ៍ចង់ប្រើប្រាស់ AI model ជាច្រើនអ្នកទាំងគ្នាអាចធ្វើការមកតេស្តសាកល្បងនៅក្នុង website Hickfield.ai នេះបានចំពោះ link គឺខ្ញុំនឹងដាក់នៅខាងក្រោម comment នៃវីដេអូនេះឬមួយក៏នៅក្នុង description នៃវីដេអូនេះតែម្ដងនៅក្នុង website នេះគឺវាមានអត្ថប្រយោជន៍ត្រង់ថាអ្នកទាំងគ្នាចូលមកទិញតែម្ដងទេគឺអ្នកទាំងគ្នាអាចប្រើប្រាស់បាន model ច្រើនមែនទែនមានការផលិតជាវីដេអូផងនិងការផលិតជារូបភាពផងដែរអូខេអញ្ចឹងកុំឲ្យខាតពេលយូរតោះយើងចាប់ផ្ដើមក្នុងការផលិតវីដេអូសាច់រឿងបែបនេះតែម្ដងទៅអញ្ចឹងជាដំបូងគឺអ្នកទាំងគ្នាអាចចូលមកកាន់ ChatGPT សិនមកបន្តមកទៀតគឺអ្នកទាំងគ្នាអាចធ្វើការសរសេរ prompt នេះខ្ញុំបានហើយចំពោះ prompt នេះផងដែរគឺមាននៅក្នុង channel Telegram របស់ខ្ញុំអញ្ចឹងបើសិនជាអ្នកទាំងគ្នាចង់បានអាចចូលទៅយកបាននៅកន្លែងនេះគឺអ្នកទាំងគ្នាអាចធ្វើការ copy កន្លែងនេះមកនៅកន្លែង part 1ហ្នឹងគឺយើង copy ត្រឹមនេះសិនមកអូខេបន្តមកទៀតគឺអ្នកទាំងគ្នាអាចធ្វើការយកមកផាសមកអញ្ចឹងនៅពេលដែលយើងយកមកផាសបែបនេះគឺយើងធ្វើការសួរ AI ដើម្បីឲ្យ AI វាផ្ដល់ជាចំណងជើងនៃសាច់រឿងដែលយើងត្រូវផលិតសិនអូខេអញ្ចឹងអ្នកទាំងគ្នាពេញចិត្តរឿងមួយណាអ្នកទាំងគ្នាយកមួយនឹងទៅបន្តមកទៀតអ្នកទាំងគ្នាអាចចូលមកកាន់ step ទី2បានអញ្ចឹងនៅកន្លែងនេះគឺអ្នកទាំងគ្នាអាចធ្វើការ copy ពីលើរហូតដល់ក្រោមតែម្ដងទៅអូខេយើង copy ប៉ុណ្្នឹងហើយយើងយកមកផាសនៅក្នុង ChatGPT បន្តមកទៀតគឺអ្នកទាំងគ្នាអាចធ្វើការរើសចំណងជើងរឿងមួយបានចឹងនៅកន្លែងនេះគឺខ្ញុំសុំយកចំណងជើងរឿង Kill Soon នេះតែម្ដងចឹងខ្ញុំសុំ copy Kill Soon ហើយខ្ញុំយកមកផាសនៅកន្លែង title of movie នេះអូខេអញ្ចឹងនៅកន្លែងនេះគឺខ្ញុំសុំធ្វើការ send ទៅកាន់ ChatGPT តែម្ដងទៅអញ្ចឹង ChatGPT គឺវានឹងផ្ដល់ជា prompt មកយើងទី1គឺជា prompt ក្នុងការបង្កើតជារូបភាពហើយទី2គឺជា prompt ក្នុងការបំលែងពីរូបភាពហ្នឹងទៅជាវីដេអូតែម្ដងឥឡូវនេះគឺវាបានធ្វើការ generate prompt មកយើងរួចរាល់ហើយអញ្ចឹងអ្វីដែលយើងត្រូវធ្វើបន្តទៀតគឺយើង copy prompt មកកន្លែងនេះមកនេះអញ្ចឹង image 1គឺអ្នកទាំងគ្នា copy ប៉ុណ្នេះមកអូខេយើង copy មកដល់កន្លែង image 2នេះមកនេះអញ្ចឹងយើង copy ហើយយើងបើក website Hickfield របស់យើងបន្តមកទៀតនៅកន្លែងនេះគឺអ្នកទាំងគ្នាអាចចូលមកកាន់កន្លែងពាក្យថា image សិនហើយបន្តមកទៀតគឺអ្នកទាំងគ្នាអាចរើសយក model Nano Banana Pro បាននៅកន្លែងនេះគឺយើងធ្វើការបង្កើតជារូបថតសិនអញ្ចឹងនៅកន្លែងនេះគឺខ្ញុំសូមធ្វើការផាស Pro មកខ្ញុំចូលតែម្ដងបន្តមកទៀតនៅកន្លែងនេះគឺអ្នកទាំងគ្នាអាចធ្វើការរើសទំហំវីដេអូបានអញ្ចឹងអ្នកទាំងគ្នាចង់ធ្វើការផលិតវីដេអូនឹងជាទំហំប្រឈប់ដេកឬមួយក៏4ជ្រុងអ្នកទាំងគ្នាអាចរើសតាមហ្នឹងទៅបន្តមកទៀតគឺអ្នកទាំងគ្នាអាចធ្វើការចុចពាក្យថា generate បានអញ្ចឹងគឺវានឹងធ្វើការ generate ជារូបភាពឲ្យយើងសិនឥឡូវនេះគឺវាបានធ្វើការ generate រូបឲ្យយើងរួចរាល់ហើយអញ្ចឹងអ្នកទាំងគ្នាអាចមើលបានអ្នកទាំងគ្នាពេញចិត្តមួយណាយកមួយហ្នឹងទៅអញ្ចឹងឥឡូវនេះគឺយើងបន្តទៅមុខទៀតគឺយើងទៅ copy prompt មួយទៀតមកគឺយើងបង្កើតរូបមួយទៀតអូខេយើង copy ប៉ុណ្្នឹងមកហើយយើងយកមកផាសនៅក្នុង Nano Banana របស់យើងហ្នឹងដែរមកបន្តមកទៀតគឺយើងចុច generate ទៅគឺបានហើយឥឡូវនេះរូបទី2របស់យើងក៏បាន generate រួចរាល់អស់ហើយដែរអញ្ចឹងអ្នកទាំងគ្នាអាចធ្វើការចុច download មកអញ្ចឹងបន្ទាប់ពីយើង download រូបនឹងរួចអស់ហើយអ្វីដែលយើងត្រូវធ្វើបន្តទៀតគឺយើងទៅកាត់រូបនឹងសិនអញ្ចឹងអ្នកទាំងគ្នាបើករូបរបស់យើងមកអញ្ចឹងនេះគឺជារូបរបស់យើងនៅក្នុងរូបទី1របស់យើងអញ្ចឹងចំពោះរូបហ្នឹងគឺវាមាន4វគ្គនៅក្នុងហ្នឹងតែម្ដងអញ្ចឹងអ្នកទាំងគ្នាអាចធ្វើការចុចលើនេះ edit បន្តមកទៀតអ្នកទាំងគ្នាអាចធ្វើការកាត់យកវគ្គទី1នេះមកអូខេអញ្ចឹងយើងចុចពាក្យថា save option បន្តមកទៀតអ្នកទាំងគ្នាចុចពាក្យថា save as a copyអូខេបន្តមកទៀតគឺអ្នកទាំងគ្នាទុកវានៅកន្លែងណាម្ដុំទៅដែលស្រួលរកអញ្ចឹងគឺខ្ញុំសុំទុកនៅកន្លែងនេះហើយខ្ញុំសុំដាក់វាថាលេខ1អូខេបន្តមកទៀតគឺខ្ញុំចូលទៅកាត់រូបនៅក្នុងឈុតឆាកទី2តែម្ដងអូខេអញ្ចឹងយើងធ្វើដូចគ្នាដែរអញ្ចឹងមកគឺយើងគ្រាន់តែចុចពាក្យថា edit បន្តមកទៀតគឺអ្នកទាំងគ្នាអាចធ្វើការ crop យកវគ្គទី2នេះមកអូខេយើងចុច save as copy ទៀតមកអញ្ចឹងនៅត្រង់ចំណុចនេះអ្នកទាំងគ្នាធ្វើអញ្ចឹងដែរមកបន្ទាប់ពីយើងបានធ្វើការកាត់រូបនឹងជាផ្នែករៀបរាល់ហើយអ្វីដែលយើងត្រូវធ្វើបន្តទៀតគឺយើងបកចូលមកកាន់ Hickfield.ai វិញមកនៅត្រង់ចំណុចនេះគឺអ្នកទាំងគ្នាអាចធ្វើការចុចពាក្យថាវីដេអូនៅត្រង់ចំណុចនេះបន្តមកទៀតអ្នកទាំងគ្នាអាចធ្វើការចុចពាក្យថា Kling 3.0អូខេនៅត្រង់ចំណុចនេះគឺអ្នកទាំងគ្នាអាចធ្វើការចុចនេះ start frame ហ្នឹងគឺយើងទៅយករូបវគ្គទី1របស់យើងមកអញ្ចឹងអ្នកទាំងគ្នាទុកនៅកន្លែងណាទៅយកនៅកន្លែងហ្នឹងទៅអញ្ចឹងនេះគឺជារូបនៅក្នុងវគ្គទី1របស់យើងយើងចុចយករូបនឹងហើយបន្តមកទៀតគឺយើងទៅ copy prompt ដើម្បីបង្កើតជាវីដេអូនឹងតែម្ដងអញ្ចឹងនេះគឺជា prompt បង្កើតវីដេអូនៅក្នុងវគ្គទី1របស់យើងហ្នឹងយើង copy ប៉ុណ្្នឹងមកហើយយើងចូលមកកាន់ Hickfield បន្តមកទៀតគឺអ្នកនរគ្នាផាស prompt មកយើងចូលទៅអញ្ចឹងនៅត្រង់ចំណុចនេះគឺអ្នកនរគ្នាអាចធ្វើការ customize បានអ្នកនរគ្នាចង់ធ្វើការបិទសលេងឬមួយក៏បើកសលេងនៃវីដេអូហ្នឹងបន្តមកទៀតអ្នកនរគ្នាចង់យកទំហំហ្នឹងប្រហែលដែរ18ឬមួយក៏720បន្តមកទៀតគឺអ្នកនរគ្នាអាចធ្វើការរើសចំនួនវិនាទីបានអ្នកនរគ្នាចង់ធ្វើការផលិតវីដេអូហ្នឹងប្រហែលវិនាទីអាចរើសតាមហ្នឹងបានចឹងនៅកន្លែងនេះគឺខ្ញុំសុំរើសយកត្រឹមតែ10វិនាទីតែប៉ុណ្ណោះបន្តមកទៀតគឺយើងចុច generate ទៅអញ្ចឹងគឺវាធ្វើការបង្កើតជាវីដេអូនៅក្នុងវគ្គទី1ហ្នឹងឲ្យយើងតែម្ដងអញ្ចឹងឥឡូវនេះគឺវាកំពុងតែបង្កើតវីដេអូឲ្យយើងហើយអញ្ចឹងអ្វីដែលយើងត្រូវធ្វើបន្តទៀតគឺយើងអាចធ្វើការ close នេះចោលទៅហើយយើងទៅ upload រូបនៅក្នុងវគ្គទី2របស់យើងបាន
ចឹងយើងបាច់ចាំវាទេយើងទៅធ្វើនៅក្នុងវគ្គទី2តែម្ដងបន្ទាប់ពីយើងអាប់ឡូតរូបរួចរាល់ហើយចឹងយើងមក copy prompt នៅក្នុងវគ្គទី2ហ្នឹងដែរមកអូខេបន្តមកទៀតយើងយកមកផាននៅកន្លែងហ្នឹងដែរមកអូខេចឹងឥឡូវនេះគឺវាកំពុងតែធ្វើការ generate ឲ្យយើងទៀតហើយអញ្ចឹងអ្នកទាំងគ្នាអាចធ្វើអញ្ចឹងដែរមកនៅត្រង់ចំណុចនេះគឺខ្ញុំសូមរំលងចោលសិនឥឡូវនេះវីដេអូគឺយើងបានធ្វើការផលិតរួចរាល់ហើយអញ្ចឹងអ្នកទាំងគ្នាអាចសាកមើលបានអូខេខ្ញុំគិតថាប៉ុណ្នេះគឺយើងអាចទទួលយកបានហើយអញ្ចឹងអ្វីដែលយើងត្រូវធ្វើបន្តទៀតគឺយើង download វាយកមកទុកមកអញ្ចឹងដើម្បី download បានគឺអ្នកទាំងគ្នាអាចធ្វើការចុចសញ្ញា download នៅកន្លែងនេះមួយមកអូខេអញ្ចឹងសម្រាប់វគ្គផ្សេងៗទៀតគឺអ្នកទាំងគ្នាអាចធ្វើការ download អញ្ចឹងដែរមកអញ្ចឹងអ្នកទាំងគ្នាបើក CapCut ហើយបន្តមកទៀតអ្នកទាំងគ្នាអាចធ្វើការ import វីដេអូអ្នកទាំងគ្នាបាន download មកហ្នឹងមកអញ្ចឹងខ្ញុំទុកវានៅកន្លែងនេះគឺយើង select វាទាំង4នឹងតែម្ដងហើយយើងបើកវាហើយបន្តមកទៀតគឺយើងកាត់វាគុំបញ្ចូលគ្នាតែម្ដងអូខេអញ្ចឹងនេះគឺជា result អ្នកទាំងគ្នាអាចធ្វើការទស្សនាមើលបាន The hunt begins. I'm ready for you. Take this.អូខេខ្ញុំគិតថាអានេះគឺយើងមើលទៅគឺពិតជាគួរឲ្យអស្ចារ្យហើយនឹងទំនងមែនតើឃើញថាពីមួយឈុតទៅមួយឈុតគឺមានការវាយគ្នាគឺនិយាយរួមទៅគឺមើលទៅគឺស្ទើរតែដូចរឿង Hollywood 100% តែម្ដងអូខេអញ្ចឹងសម្រាប់វីដេអូរបស់ខ្ញុំនៅក្នុងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេអរគុណអ្នកទាំងគ្នាសម្រាប់ការតាមដានទស្សនាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ